បានពោញោមអីហ្នឹងណាពលេងត្រីដំរីពលេងតាមនឹងស្រះនៅក្នុងព្រៃសង់សហគមន៍រខវ័នលេងទៅណាណែអូនេះលោកធំជាងគេតោះយើងចុះមកល្អទឹកអត់ទៅណោះនឹងមែនក្រកតើណានេះនោះនេះអញល្អទឹកមើលឃើញ